ជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាយើងជួបគ្នានៅវីដេអូថ្មីដែរហើយនេះមានកលឹះថ្មីចែកជូនដល់ពុកម៉ែបងប្អូនទៅនឹងការប្រើប្រាស់នៅក្នុងកម្មវិធី Word គឺការ remove background របស់រូបភាពអញ្ចឹងការលើកឡើងនៅវីដេអូនេះគឺដោយសារតែឃើញបងប្អូនជាច្រើននៅពេលដែលគាត់ទាញរួចកម្មវិធី Word នៅពេលដែលគាត់វាយ CV អីមួយអញ្ចឹងណាគាត់វាយ CV រួចហើយរូបគាត់មិនត្រូវ change background គាត់ change background ទៅពណ៌ខៀវឬពណ៌សអញ្ចឹងទៅគាត់ពិបាកទាញរូបហ្នឹងទៅត្រឡប់ទៅ Photoshop ឬហើយគាត់អូសចូលមកក្នុងMicrosoft Word វិញអញ្ចឹងណាអញ្ចឹងអាចចំណាយពេលយូរអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញដល់អ្នកគ្នាឲ្យច្បាស់ថាគេធ្វើម៉េចហើយធ្វើម៉េចកែ background ហ្នឹងស្អាតឲ្យបានស្អាតអូខេយើងទៅមើលដល់អ្នកគ្នាអូខេសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងមកធ្វើការ remove background នៅលើកម្មវិធី Microsoft Word ហើយដំបូងយើងចូលទៅកាន់កម្មវិធីយើងទាំងអស់គ្នាអូខេដោយសារតែខ្ញុំប្រើកម្មវិធី Microsoft Word 2016អញ្ចឹងយើងមកបើកយើងមកមើលទាំងអស់គ្នាអូខេដោយសារតែខ្ញុំដាក់ auto orang icon អញ្ចឹងនៅពេលទាញមកវាអត់ឃើញអូខេអ្នកទាំងអស់គ្នាបើកមកយើងយក blank អូខេចឹងការ remove background ខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាដឹងថាការដែលយើងបញ្ចូលបែបនេះបងប្អូននៅពេលដែលយើង insert តាមគេហៅថាលំដាប់លំដោយនៃចង់នៃ tab នៅក្នុង Microsoft Word នេះតាមនិយាយរួមចូលតាមក្លុកក្លាកវាដែលវាឲ្យយើងចូលចេះនៅពេលដែលយើងចុច format អញ្ចឹងវានឹងមាន function មួយដាក់ថា remove background តែបើសិនជាបងប្អូនចូលតាមរបៀបមួយទៀតគឺយើងចូលរបៀបបងប្អូនទាញចូលបែបនេះនៅពេលដែលបងប្អូនចូល format នៅ function កន្លែងនេះនឹងខុសគ្នាដាច់ស្រឡះចឹងកន្លែងនេះហើយជា technique មួយដែលបងប្អូនទាំងអស់គ្នាអាចចូលទៅអនុវត្តបានឲ្យចងចាំទុកថាការបញ្ចូលរូបភាពនៅក្នុងកម្មវិធី Word គឺវាមានលក្ខណៈខុសគ្នាត្រង់អញ្ចឹងវាបើបញ្ចូលតាមអ្វីដែលមាននៅក្នុងកម្មវិធីរបស់វានឹងចេញឲ្យយើង edit តាមអ្វីដែលកម្មវិធីអាចធ្វើបានចឹងណានេះអញ្ចឹងអូខេខ្ញុំបង្ហាញអ្នកនរគ្នាបន្តិចទាក់ទងទៅនឹងការ remove background កន្លែងនេះពេលដែលយើងបញ្ចូលមកយើងអាចរើស option កន្លែងនេះរើស layout option កន្លែងនេះយើងអាចរើស in front of ឬក៏ behind ឬក៏ top and bottom អញ្ចឹងទៅណាអូខេខ្ញុំរើសយក in front of text ដើម្បីយើងអាច remove បានណា move រូបភាពអញ្ចឹងបានណាអូខេអានេះយើងជាការឧទាហរណ៍អញ្ចឹងបើចង់បងប្អូនចង់ remove background បងប្អូនគ្រាន់តែចូលទៅកាន់នេះ function remove នេះមក function remove ប៉ុន្តែអ្វីដែលបងប្អូនត្រូវយល់គឺយល់កន្លែងនេះ mark area to keep ហើយ mark area remove ហើយ delete ណាអញ្ចឹងកន្លែងនេះបើសិនជាពណ៌ក្រហមនេះជាទីតាំងដែលយើងត្រូវ remove background អូខេអញ្ចឹងកន្លែងនេះកន្លែងនេះ mark area to keep អញ្ចឹងបានន័យថាកន្លែងដែលយើងត្រូវទុកបានន័យថាយើងអត់កាត់ចោលអូខេអញ្ចឹងយើងមើលកន្លែងដែលខ្ញុំអត់កាត់ចោលខ្ញុំរើសយកអាវធំនេះនិយាយរួមខ្ញុំ select ត្រឹមអាវអីនេះខ្ញុំអត់កាត់ចោលទេនេះអូខេខ្ញុំ select ចេះខ្ញុំ select ឲ្យអស់មកខ្ញុំនិយាយរួមខ្ញុំទាញឲ្យអស់កុំឲ្យវាជាប់អាពណ៌ក្រហមអញ្ចឹងណាអូខេអញ្ចឹងទៅលើទៀតទៅលើខ្ញុំទាញឲ្យផុតក្បាលអញ្ចឹងមកអូខេអញ្ចឹងកន្លែងនេះវានៅតែពណ៌ក្រហមខាងក្រោយនេះទេដែល background អញ្ចឹងយើងអាចចុច remove background បានដោយយើងប្រើពាក្យថាkeep change ណាអូខេអញ្ចឹងយើង tick លើវាមកវាបាត់ background អូខេបាត់ background អញ្ចឹងទី2ទៀតហ្នឹងគឺយើងដូរផ្ទៃអញ្ចឹងយើងដូរយ៉ាងម៉េចនៅក្នុងកម្មវិធី Word យើងអាចដូរបានបញ្ជាក់បន្តិចការបង្ហាញវីដេអូនេះគឺដោយសារតែអញ្ចឹងទេដោយសារតែឃើញបងប្អូនយើងជាច្រើននៅពេលដែលវាយ CV នៅពេលដែលបញ្ចូលទិន្នន័យ personal ខ្លួនឯងចង់ដូរ background រូបភាពឬក៏ចង់ដូរ
vậy luôn đó đồ áp tay cào này rụt hiếp có cho từ can Photoshop rồi nhẹ khá ở trên đồ nó không cam thì Photoshop chẳng còn trộm pra background trả đó đây chẳng ok cái này như hai đây nhầm chọn ở nhiệt độ như visual tha chương đồ background mày ok mà xin như chọn đồ background mà bọn ai cho từ can insert được cái này hay vô biệt tha xẹp chẳng cái này xẹp ní cứ dương rơi vô nè ok rơi vô cho nó dương select tụi nó dân rơi vô từ background cho nó cái ai bên bên phía ngay xuống mà dạng đã nông cà pra xẹp này hai person chỉ dân chọn ao vì nít dân chọn về tên ở cáo cứ dân ai giờ order vô phía order mà đam được ví dụ phía order chẳng má hai dân send về to back chẳng mà ok chẳng áp tới background này dân ai đồ bán tràn color sai tới dưỡng chẳng nó không vớt có dân ai đồ bàn đây ok chẳng dân tiền rủ dân đạo về ok video này miền tập năng thế so mà con bóng bóng này bàn tu sna dân chụp nên video rồi